រឿងមេម៉ាយសាច់ក្រអូបរីកាគឺជាមេម៉ាយស្រស់ស្អាតម្នាក់ដែលមានបុរសៗជាច្រើនតាមចោមស្រឡាញ់នៅចំពោះមុខមនុស្សគ្រប់គ្នានាងគឺជាមនុស្សត្រឹមត្រូវម្នាក់តែនៅពីក្រោយខ្នងវិញនាងបានសម្លាប់ចិត្តបុរសៗជាច្រើនអ្នកមកហើយនេះដោយពាក្យគេនិយាយមិនខុសមែនគឺនៅពីក្រោយដំណាក់ស្រីស្អាតសុទ្ធតែជាភ្នូអ្នកក្លាហានអូនេះចៅរីកាតើទៅចុះចៅទៅណានេះចាតាផុនគឺខ្ញុំទៅផ្សារហ្នឹងណាចុះចំណែកតាចង់ទៅណាដែរអូតាគិតថាទៅលេងកូនហ្នឹងណាមែនហើយរីកាឯងនេះដូចជាស្រស់ស្អាតណាស់អាយុនៅក្មេងទេហើយចុះកាលណាឯងយកប្តីមួយទៀតទៅយកប្តីអូយខ្ញុំមិនយកទេណាយាយយកប្តីមកធ្វើអីបើគេមកធ្វើបាបយើងដដែលៗហ្នឹងនៅម្នាក់ឯងបាបនេះហើយស្នុកចិត្តជាងចង់ដើរហាទៅណាមកណាក៏ស្រួលតាមតែអំពើចិត្តមិនមានចំណងនោះទេយីចៅឯងនេះនៅក្មេងសោះសុខចិត្តនៅម្នាក់ឯងបើគេផ្សេងវិញណាគាត់ជាយកមួយទៀតហើយតាក៏ដឹងហើយពីប្រវត្តិរបស់ខ្ញុំនោះប្តីមុនរបស់ខ្ញុំគាត់ធ្វើបាបខ្ញុំខ្លាំងណាស់ធ្វើបាបទាំងផ្លូវកាយធ្វើបាបទាំងផ្លូវចិត្តចឹងហើយទៅធ្វើឲ្យខ្ញុំនេះវាឆ្អែតឆ្អន់ឆ្អែតលែងចង់បានប្តីតទៅទៀតតែមនុស្សប្រុសមិនមែនដូចតែគ្នានោះទេណាចៅជួនកាលប្តីមុនឯងមិនល្អប្តីក្រោយអាចល្អក៏ថាបានដែរចាយាយខ្ញុំដឹងតើមនុស្សយ៉ាងនេះណាមានល្អមានអាក្រក់តែខ្ញុំនេះជឿគិតអំពីរឿងហ្នឹងណាអីទេបើអញ្ចឹងឯងគិតទៅតាមតទៅតាយាយនេះប្រទៅមុខទៀតហើយបើអញ្ចឹងយាយលាទៅសិនហើយណារីកាចាលោកយាយលោកតាខ្ញុំក៏លាទៅផ្សារដូចគ្នាត្រីអើយត្រី1គីឡូ10ខាំ1គីឡូ10ខាំមានអ្នកណាគេត្រូវការទិញទេត្រីស្រស់ស្រស់ល្អខ្លាំងណាស់ពូដៀងខំត្រីខ្ញុំ1គីឡូមកអូនេះរីកានតើមិនក៏ហៅថាពូអញ្ចឹងងាប់ហើយចាស់ស្លាប់ហើយហេតុបងទៅមិនដឹងជាស្អីទេពូដៀងនេះអាយុច្រើនប៉ុណ្ណឹងហើយឲ្យខ្ញុំហៅបងខ្ញុំហៅមិនចេះនោះទេហៅបងមកហាត់ទៅបងឲ្យត្រីមិនគិតប្រាក់នោះទេមិនដឹងជាស្អីទេពូដៀងនេះណែរកស៊ីឲ្យដឹងរកស៊ីណាបើពូលែងធ្វើអញ្ចឹងខាតស្លាប់ហើយហេយ៉ារីកាមិននឹងខាតទៅគុំថាឡើយឲ្យត្រីប៉ុណ្ណេះគុំឲ្យជារាល់ថ្ងៃទៀតណាក៏បានដែរណែរីកាហើយចុះឯងពេលណាគិតគូររឿងយកប្តីថ្មីទៀតប្តីស្អីទៅខ្ញុំមិនត្រូវការនោះទេយកប្តីមកនាំតែបម្រើគេពិបាកដល់យើងនោះទេនៅម្នាក់ឯងចេះវាស្រួលជាងយកប្តីថ្មីណាគឺយកដូចជាបងចេះពូកែរកស៊ីស្រាប់មិនចាំបាច់ឲ្យអូនថប់រកទេអូននៅតែផ្ទះអង្គុយធ្វើតែកញ្ចក់ទៅបានហើយបងអ្នកចេញរកស៊ីយកប្រាក់ទៅឲ្យអូនគឺសុខស្រួលខ្លាំងណាស់និយាយចង់និយាយឡើងអូកាឡារកតែថ្ងៃខ្ញុំបានហើយបានហើយចង់និយាយច្រើនទៅឆាប់ច្រកត្រីខ្ញុំ1គីឡូមកខ្ញុំនឹងហៅបងមួយម៉ាត់មែនឬទេហៅបងមួយម៉ាត់បានត្រី1គីឡូបើអូនហៅរាល់ថ្ងៃបងឲ្យត្រីរាល់ថ្ងៃណែបើសិនជាអូនហៅមួយជីវិតវិញណាបងនឹងឲ្យអូនរស់នៅយ៉ាងសុខស្រួលមានសុភមង្គលបើអញ្ចឹងបងមកដៀងច្រកត្រីឲ្យអូនបានទេអើយបេះដូងខ្ញុំនេះស្ទើរតែលុះចេញក្រៅទៅហើយហេតុអីទៅហេតុអីក៏មានសេចក្តីសុខយ៉ាងនេះណែអូនរីកាឆាប់ចូលត្រីទៅបងឲ្យចាអរគុណខ្លាំងណាស់បងដៀងអើយមើលចុះដំណើររវល់រវល់គួរឲ្យស្រឡាញ់មែនស្អាតអីក៏ស្អាតយ៉ាងនេះទេបើសិនជានាងស្ម័គ្រចិត្តយកខ្ញុំធ្វើជាប្តីណាខ្ញុំនេះមិនដឹងជាសប្បាយចិត្តយ៉ាងណាឡើយហេតុអីទៅអូនរីកាហេតុអីក៏អូនចាក់ចោលបងហេតុអីក៏អូនឈប់ស្រឡាញ់បងចឹងទើបតែលួចលាក់ស្រឡាញ់គ្នាបានតែ3ខែសោះអូនក៏ទាត់បងចោលដូចបាល់ហេតុអីក៏ចិត្តអូនអប្រ័យយ៉ាងនេះបងស្រឡាញ់អូនខ្លាំងណាស់បងមិនអាចអត់អូនបានទេស្រាអើយស្រាពេលនេះមានតែឯងទេទើបអាចកំដរឆាកជីវិតរបស់ខ្ញុំធ្វើឲ្យខ្ញុំនេះមានអារម្មណ៍ថាមិនឯកោណែឯងណាខ្ញុំគិតរកទៅធ្វើការហើយ ធ្វើការស្អីគេទៅលោកបងថ្ងៃតែលោកបងប្រាប់ខ្ញុំកាលពីម្សិលមិញថាថ្ងៃនេះសម្រាប់មែនទេសម្រាប់ស្អីបងនេះគឺជាមេភូមិណាហេតុអីក៏ត្រូវសម្រាប់អ្នកភូមិអ្នកស្រុកយើងណាមានការរវល់មិនគិតថ្ងៃស្អែកថ្ងៃអាទិត្យនោះទេប៉ុន្តែតាមរាល់ដងជាទម្លាប់ថ្ងៃអាទិត្យអញ្ចឹងលោកបងមិនដែលចេញទៅណានោះទេបើគេមានការអីគេច្បាស់ជាមករកលោកបងនៅផ្ទះហើយហើយយ៉ាខ្ញុំថាលោកបងគួរតែនៅផ្ទះទៅមិនចាំបាច់ចេញនោះទេមិនកើតទេបើសិនជាធ្វើអញ្ចឹងណាគេប្រកាសជារិះគន់ហើយថ្ងៃក្រោយគេប្រកាសជាទម្លាក់បងចេញជាប្រហែលទេពួកជាមេភូមិត្រូវតែប្រឹងប្រែងកុំខ្លាចនឿយហត់ចាបើអញ្ចឹងលោកបងឯងចង់ទៅណាក៏ទៅទៅតែកុំទៅយូរពេកពីញ៉ាំត្រឡប់មកផ្ទះវិញផងខ្ញុំនេះចាំលោកបងឯងហូបបាយនេះអាចបាញ់តើហេតុអីក៏ឯងមកអង្គុយនៅទីនេះមើលជាប់សួរស្រាហើយហើយចុះវាកើតស្អីវាហេតុអីបានជាមកផឹកតែកណ្ដាលថ្ងៃបែបនេះអើយក្មេងៗសម័យនេះមិនគិតខិតខំប្រឹងរកប្រាក់នោះទេតាអត់និយាយថាតើអ្នកទាំងពីរដឹងទេពេលនេះខ្ញុំកំពុងតែខូចចិត្តខ្ញុំនឹងវិការណាគឺជាសង្សារនឹងគ្នាប៉ុន្តែពេលនេះនាងបានចាក់ចេញពីខ្ញុំហើយទើបខ្ញុំមកអង្គុយយំសោកផឹកស្រាម្នាក់ឯងនៅទីនេះអើយ៉ាការពិតនេះពិបាកស្នេហាតើមើលទៅពិតជាគួរអស់នឹកគេខ្លាំងណាស់តើពួកយើងអាចជួយអីគេបានដែរទៅតាមិនអីទេចាំតាជួយឯងណាអាចៅជួយខ្ញុំយ៉ាងម៉េចទៅនេះគឺជារឿងស្នេហាណាគ្មានអ្នកណាអាចជួយខ្ញុំបានទេចង់យើងនាំឯងទៅជួបនាងចង់ដឹងថាមូលហេតុអីបានជានាងបោះបង់ឯងចោលមែនឬទេតានេះតាអាចនាំខ្ញុំទៅជួបនាងហើយសួរនាំអំពីរឿងបែកបាក់នេះបានទេបើបានគឺល្អខ្លាំងណាស់ព្រោះខ្ញុំចង់ដឹងហេតុផលអើតានិយាយច្បាស់ជាជួយឯងបានហើយមកប្រញាប់ទៅទាំងអស់គ្នាទៅអរគុណខ្លាំងណាស់លោកតាលោកយាយតោះទៅទាំងអស់គ្នាសួស្តីលោកមេភូមិនេះលោកមេភូមិមកផ្ទះខ្ញុំមានការអ្វីមែនទេគឺណែមកតាមបេះដូងនឹងណាបេះដូងប្រាប់ថានឹងមានការខ្លាំងពេកដូច្នេះហើយខ្ញុំក៏មករកនាងចឹងទៅនេះលោកមេភូមិនិយាយស្អីហ្នឹងលោកមេភូមិមានភរិយាទៅហើយលោកមេភូមិនិយាយស្ដីបែបនេះបើលោកស្រីឮទៅគាត់ច្បាស់ជាខឹងមកសំពងក្បាលខ្ញុំជាមិនខានពីយ៉ានៅជាមួយរិកាណាកុំរំលឹកនិយាយចាស់នោះបានទេខ្ញុំនេះណាថប់អារម្មណ៍ខ្លាំងណាស់លោកមេភូមិខ្ញុំចេះតែនិយាយទៅទេប៉ុន្តែលោកមេភូមិកុំសូវបើកចំហពេកបានទេលាក់ខ្លះទៅនេះមិនខ្លាចគេឃើញទេតើមែនទេបងគឺជាមេភូមិណាតើមានអ្នកណាធំជាងបងទៀតទៅឲ្យតែអូនព្រមស្ម័គ្របងបងធានាថានឹងធ្វើឲ្យអូនមានសុភមង្គលជានិច្ចចាប្រកាសជាមានហើយម្នាក់នោះគឺជាលោកចៅហ្វាយស្រុកនោះអីថាម៉េចលោកចៅហ្វាយស្រុកតើអូនរីកាកំពុងតែនិយាយពីអីនឹងចានោះហើយលោកចៅហ្វាយស្រុកក៏កំពុងតែដើរមកពីក្រៅលោកមេភូមិនឹងឯងពីយ៉ាវីបោហើយមិនបានទេព្រោះកន្លែងពួនសិនអូយអូនរីកាបងនឹកអូនខ្លាំងណាស់ប៉ុណ្ណឹងជាស្អីទេលោកចៅហ្វាយស្រុកនេះចាស់ចំណេះនឹងហើយនិយាយសិតតែបងអូនដោយសារតែចាស់នោះហើយទុកព្រឹងនិយាយផ្អែមល្ហែមនោះណានេះអូនមិនចូលចិត្តទេអីចាប្រកាសជាចូលចិត្តហើយហើយចុះទីលោកចៅហ្វាយស្រុកមកផ្ទះខ្ញុំមានការអីមែនទេគឺប្រកាសជាមានហើយបេះដូងរបស់បងនេះណានិយាយប្រាប់ថានឹកអូនខ្លាំងណាស់ដូច្នេះឲ្យបងមិនអាចទ្រាំនៅផ្ទះបានទេគឺត្រូវតែដើរមករកអូនហើយអរគុណខ្លាំងណាស់ដែលលោកចៅហ្វាយស្រុកនឹកនារីសាមញ្ញដូចជាខ្ញុំបែបនេះខ្ញុំពិតជាមានមហាកិត្តិយសដល់ហើយអូនឯងនេះនិយាយផ្អែមល្ហែមបែបនេះធ្វើឲ្យបងកាន់តែធុញចិត្តហើយអូនរីកាតើពេលណាបើពេលទូព្រមទទួលយកបងធ្វើជាស្វាមីហើយយ៉ាលោកបងចៅហ្វាយស្រុកចាំបាច់ទៅបន្តដល់ថ្នាក់នឹងធ្វើអីពួកយើងមិនទាន់មើលចិត្តគ្នាបានយូរប្រហែលផងទាមទារចង់ធ្វើជាស្វាមីខ្ញុំហើយ មិនបាច់មើលយូរទេបុរសដែលល្អជាងគេណាគឺមានតែបងនឹងហើយអូនឃើញទេនៅទីនេះគ្មានអ្នកណាធំជាងបងទេបងគឺជាមនុស្សដែលមានអំណាចជាងគេនរណានរណាក៏ខ្លាចបងដែរបើអូនបានបងធ្វើជាស្វាមីណាអូនក៏ជាមានសុភមង្គលហើយគ្មានអ្នកណាហ៊ានមើលងាយអូននោះទេខ្ញុំនឹងយកត្រី1គីឡូនេះទៅឲ្យអូនរីកាដើម្បីបញ្ជាក់សេចក្តីស្នេហារបស់ខ្ញុំយកទៅឲ្យនាងជារៀងរាល់ថ្ងៃថ្ងៃណាមួយនាងប្រកាសជាបាក់ចិត្តលងស្រឡាញ់ខ្ញុំជាមិនខាននោះទេហើយយ៉ាលោកចៅហ្វាយស្រុកគុំតអាននិយាយអីពេលនេះមានមនុស្សគេដើរមកហើយនេះលោកចៅហ្វាយស្រុកចង់ឲ្យគេឃើញមែនទេឆាប់ទៅពួនទៅអអមិនមានគេដើរមកអើយវីបកអើយបើសិនជាគេឃើញខ្ញុំជាចៅហ្វាយស្រុកនៅទីនេះគេប្រកាសជាថាខ្ញុំស្លាប់ហើយតើខ្ញុំទៅពួននៅទីណាទៅលោកចៅហ្វាយស្រុកឆាប់ទៅចូលកុំព្រៃនៅទីនោះទៅអូនរីកានេះបងយកត្រីដែលអូនចូលចិត្តណាយកមកឲ្យអូនហើយអូនញ៉ាំត្រីកាន់តែច្រើនសាច់កាន់តែស្អាតមិនដឹងជាស្អីទេបងដាងនេះមិនតបានតែទិញត្រីផងបែរជាយកត្រីមកឲ្យខ្ញុំដល់ផ្ទះពិតជាយកចិត្តទុកដាក់ដល់ខ្ញុំដល់ហើយតើអូនដឹងទេដោយសារតែបងចាំអូនចាំបាត់មិនឃើញអូនទៅនឹងណាទើបបងយកត្រីមកឲ្យអូននេះបងឲ្យត្រីខ្ញុំរាល់ថ្ងៃបែបនេះរកស៊ីតិចលងចង់ខាតទៅហេយ៉ាបើសិនជាអូនខ្លាចបងខាតពួកយើងមើលចិត្តគ្នាទៅនៅពេលដែលពួកយើងខ្លាចជាគ្រួសារតែមួយទៅហើយណាគឺវាលែងខាតទៀតហើយណែអាលីនឯងគឺជាមេភូមិណាហើយអីក៏ឯងមកចូលនៅទីនេះហើយចូលលោកចៅហ្វាយស្រុកនោះហេតុអីក៏លោកនៅទីនេះដែរអុយឬមួយក៏ឯងនេះអូនញ៉ែអូនរីការបស់យើងថាមិននឹងលោកចៅហ្វាយស្រុកអូនរីកាណាគឺជារបស់ខ្ញុំទេខ្ញុំស្រឡាញ់នាងយូរណាស់ទៅហើយមិនបានទេឯងមិនអាចប្រណិបបញ្ចេញជាមួយយើងបានឡើយយើងគឺជាចៅហ្វាយស្រុកណានេះឯងទៀមបញ្ចេញជាមួយនឹងមេរបស់ឯងផងឯងចង់ស្រុកហើយហើយយ៉ាលោកចៅហ្វាយស្រុកទុកផ្លូវឲ្យខ្ញុំដើរផងទៅខ្ញុំស្រឡាញ់រីកាយូរណាស់ទៅហើយនេះណាយើងប្រើសមត្ថភាពញ៉ៃនាងរៀងៗខ្លួនទៅហេតុអីក៏លោកចៅហ្វាយស្រុកប្រើអំណាចមកគៀបសង្កត់ខ្ញុំបែបនេះអោយើងធំជាងដូច្នេះយើងប្រើអំណាចយើងមិនឲ្យឯងស្រឡាញ់នាងបានទេនាងណាគឺជារបស់យើងឯងត្រូវទៅទុកនាងឲ្យយើងឯងមានប្រពន្ធហើយឯងទៅប្រពន្ធឯងទៅលោកចៅហ្វាយស្រុកលោកក៏មានប្រពន្ធដូចគ្នាដែរតើលោកមានប្រពន្ធដល់ទៅ3ទៅហើយតើលោកយកអូរីកាទៅធ្វើអីទៀតគុំធ្វើបាបគេអីអាយ៉ាអាលីនឯងចង់មិនតែផលអីយើងចង់យកប្រមាណក៏បានដែរឲ្យតែយើងមិនចង់រស់ហាពីបងហើយបងដាងពេលនេះអ្នកភូមិគេដើរមកហើយបងឆាប់ទៅពួនទៅប្រយ័ត្នគេឃើញណាហើយយ៉ាឲ្យគេដឹងទៅចាំបាច់ពួនពួកអីបានទេបើសិនជាអ្នកភូមិគេដឹងណាតើគេឈ្មោះខ្ញុំនឹងទៅជាយ៉ាងណានេះបងហាមាត់បិទមាត់ទៅតែស្រឡាញ់ខ្ញុំតែបងមិនគិតពីកិត្តិយសខ្ញុំសោះអូមែនហើយបើអញ្ចឹងបងរត់ទៅពួនសិនបងមិនឲ្យគេឃើញទេបងខ្លាចបងខូចគេឈ្មោះហើយចូលមិនក៏អ្នកទាំងពីរនៅទីនេះយោអាលៀងនេះឯងមិនញ៉ៃសង្សារយើងមែនទេអាលៀងឯងមិនគួរណាហ៊ានលូកបានយើងសោះអូការបិទអ្នកទាំងពីរគឺមិនញ៉ៃអូនរីកាដែរតើមិនបានទេអូនរីកាគឺជារបស់ខ្ញុំណាដឹងទេខ្ញុំបោះទុនលើនាងច្រើនណាស់ខ្ញុំឲ្យត្រីនាងរាល់ថ្ងៃណែយើងមានឋានៈធំយើងមិនជាឯងឯងឈប់ស្រឡាញ់នាងគុំមកចង់ប្រជែងជាមួយយើងឲ្យសោះវើយប្រយ័ត្នងាប់ទៅថាម៉េចនឹងលោកចៅហ្វាយស្រុកលោកចៅហ្វាយស្រុកគ្រាន់តែជាចៅហ្វាយស្រុកមកបម្រើពួកខ្ញុំទេនេះចង់បញ្ជាខ្ញុំមិនឲ្យខ្ញុំស្រឡាញ់អូរីកាផងឯងខ្ញុំនឹងយកដំណឹងនេះទៅប្រគល់ប្រកាសប្រាប់ថាលោកចៅហ្វាយស្រុកនេះកំពុងតែញ៉ែអូរីកាទៅតាមពីខ្ញុំតែយ៉ាងម៉េចដែរនេះលោកចៅហ្វាយស្រុកយើងមិនអាចប្រឆាំងជាមួយនឹងគេបានទេបើគេយកដំណឹងនេះទៅប្រាប់អ្នកស្រុកណាពួកយើងប្រកាសជាងាប់មិនខានទេវវធ្លាក់បនសាក់ផងមែនហើយណែអាដៀងអញសុំវឯងណាកុំធ្វើអីអញ្ចឹងឲ្យសោះបើអញ្ចឹងលោកចៅហ្វាយស្រុកនិងលោកមេភូមិត្រូវតែស្ដាប់បង្គាប់ខ្ញុំអូរីកាណាគឺជារបស់ខ្ញុំមិនមែនជារបស់អ្នកទាំងពីរទេអូរីកានេះឯងនៅផ្ទះតើណែពួកយើងមានការចង់សួរឯងតើមានរឿងអីចង់សួរខ្ញុំតើយាយផា ចៅអាហេតុអីក៏ឯងធ្វើឲ្យអាឆុចនេះឈឺចាប់អញ្ចឹងវាទៅអង្គុយផឹកស្រាម្នាក់ឯងនៅក្រោមដើមឈើឯណោះមែនហើយអូនហេតុអីក៏អូនបោះបង់បងចោលហើយយ៉ាបងឆុចពួកយើងនេះណាបានបែកគ្នាហើយតើបងទៅចង់បានអីទៀតបងមិនដឹងខ្លួនទេតាមមែនទេថាខ្លួនបងនេះសំណាងប៉ុណ្ណាទៅដែលខ្ញុំយកព្រមតាក់ទងស្រានគ្នាជាមួយបងរហូតដល់3ខែនោះចៅអើយឲ្យចូលលឺសំឡេងអ្នកណានៅទីនោះដូចជាបកែគ្នាខ្លាំងណាស់ត្រូវហើយលោកតាលោកយាយដូចជាមានមនុស្សនៅកំពុងស្ដាប់យើងអូគឺគ្មានអីទេអ្នកទាំងអស់គ្នាប្រហែលជាស្ដាប់ច្រឡំហើយមិនច្រឡំទេតិចយាយនេះវៃណាប្រកាសជាមានអ្នកណាគេនៅទីនោះ2 3នាក់ហើយគិតធ្វើយ៉ាងម៉េចទៅលោកចៅស្រុកលោកមេភូមិពេលនេះគេលឺសំឡេងពួកយើងហើយអើយវីវអើយអាចមានប្រពន្ធច្រើនផងឯងប្រកាសជាងាប់ជាងខានទេអាលោកចៅស្រុកអើយតម្រៃងាប់យកចង្អេបាំងបាំងមិនចិត្តនោះទេពេលនេះរឿងចិត្តបែកធ្លាយហើយពួកយើងមានតែចេញទៅសារភាពទៅបើយើងលើតែពួនទៀតណាគេប្រកាសជាចូលមកតាមរកឃើញដដែលនឹងហើយយ៉ាអ្នកណាគេនៅទីនោះតែចៅមែនទេបើសិនជាចៅណាយើងចូលទៅកាប់ហើយវីវអើយវីវអើយគឺចង់កាប់យើងណាតោះឆាប់ចេញទៅហាលោកមេភូមិលោកចៅស្រុកអាដាងហេតុអីបានជាអ្នកទាំងអស់គ្នាមកនៅទីនេះអញ្ចឹងគូណែច្បាស់ណាស់គឺពួកអ្នកទាំងអស់គ្នានេះហើយជាអ្នកបំបែកស្នេហារបស់ខ្ញុំតើមែនទេឆាប់ប្រាប់មកហើយយ៉ាអាចឆុចហេតុអីក៏ឯងខឹងខ្លាំងម្ល៉េះប្រើសមត្ថភាពរៀងខ្លួនតើមែនហើយអាចឆុចឯងស្រឡាញ់នាងបានហេតុអីក៏យើងស្រឡាញ់នាងមិនបានអីនេះអ្នកទាំងអស់គ្នាប្រហែលអ្នកហ្នឹងស្រឡាញ់ចៅស្រីឬកាតែម្នាក់មែនទេមើលចុះមានតែលោកចៅស្រុកមានតែលោកមេភូមិទៀតហើយអ្នកទាំងពីរចាស់អស់ហើយអាចពួកជាពុកនាងបានណាហេតុអីក៏មកស្រឡាញ់នាងដែរហើយយ៉ាខ្ញុំមិនដឹងអីទេសូមអ្នកទាំងអស់គ្នាកុំយកច្រឡំបានទេពួកគាត់នេះតែងតែចូលចិត្តមកលេងផ្ទះខ្ញុំរីកាឯងនេះពិតជាមេម៉ាយសិតក្រអូបមែនដោយសារតែឯងនេះធ្វើឲ្យអ្នកក្នុងភូមិទាំងចាស់ទាំងក្មេងទាំងកំឡោះទាំងពុះម៉ាយទាំងអ្នកដែលមានប្រពន្ធហើយក៏អាចធ្វើឲ្យគេឆ្លោះគ្នាដណ្ដើមឯងដែរណែអ្នកទាំងអស់គ្នាមិនអាចធ្វើអញ្ចឹងទេអ្នកទាំងអស់គ្នាមានប្រពន្ធមានកូនហើយហេតុអីក៏លួចទៅតាក់ទងចៅរីកាទៀតធ្វើបែបនេះមិនបានទេហើយចៅរីកាក៏អញ្ចឹងដែរមិនគួរណាមានទំនាក់ទំនងជាមួយមនុស្សដែលមានគ្រួសារហើយអញ្ចឹងទេណាចៅបើចៅចង់មានគ្រួសារចង់កសាងគ្រួសារលើខ្លួនឯងណាព្រមនោះណាទំលេទៅតានិយាយពិតជាត្រូវខ្លាំងណាស់ខ្ញុំមិនគួរណាធ្វើចរិតបែបនេះនោះទេឲ្យខ្ញុំសុំទោសផងតែអ្នកទាំងអស់គ្នាមកតាមញ៉ែញងខ្ញុំនេះតែតែប្រោកក្តីសង្ឃឹមឲ្យអ្នកទាំងអស់គ្នាចាប់ពីថ្ងៃនេះតទៅខ្ញុំមិនធ្វើចរិតបែបនេះតទៅទៀតនោះទេខ្ញុំមិនធ្វើឲ្យគ្រួសារគេបែកបាក់គ្នាដោយសារខ្ញុំឡើយ ចៅឯងនេះគួរតែកែខ្លួនទៅកុំមកបែកបាក់ក្រុមគ្រួសារគេព្រោះថាវាជាអំពើបាបណាស់ចៅខ្ញុំជាមេភូមិនេះដឹងខុសហើយមិនគួរណាមានគំនិតបែបហ្នឹងសោះខ្ញុំជប់ធ្វើអញ្ចឹងទៀតហើយខ្ញុំនេះពិតជាខ្វះគេខ្លាំងណាស់ខ្ញុំគឺជាចៅហ្វាយស្រុកតែបែរមកជាធ្វើទង្វើបែបនេះអញ្ចឹងអើយសូមអ្នកទាំងអស់គ្នាកុំភ្លេចរឿងនេះចោលទៅកុំយករឿងនេះទៅនិយាយចេញក្រៅឲ្យសោះខ្ញុំឈប់ធ្វើអញ្ចឹងទៀតហើយពេលនេះនៅតែខ្ញុំទេព្រោះថាខ្ញុំជាបរិសុទ្ធពោះម៉ាយខ្ញុំមិនមានគ្រួសារនោះទេខ្ញុំអាចតាមស្រឡាញ់រីកាបានណែពូដៀងកុំភ្លេចថានៅមានខ្ញុំមួយទៀតណាអើយឈប់ជួបប្រកែកគ្នាទៅអ្នកណាក៏ខ្ញុំមិនស្រឡាញ់ដែរឆាប់ត្រឡប់ទៅផ្ទះវិញយើងខ្លួនទៅធំខ្លាំងណាស់ខ្ញុំចង់រស់នៅម្នាក់ឯងអាយ៉ាអត់ទៀតហើយខ្ញុំបើអញ្ចឹងត្រីដែលខ្ញុំខំវិនិយោគនោះគឺខាតបងធំហើយ